ក្នុងចំណោមរាជវង្សនៅបណ្ដាប្រទេសអឺរ៉ុបគឺខ្ញុំចូលចិត្តរាជវង្សប្រទេសអង់គ្លេសខ្លាំងជាងគេថ្ងៃនេះខ្ញុំបាននិយាយពីបណ្ដាសាលេខ2ទៅលើរាជវង្សរបស់ប្រទេសអង់គ្លេសតាធ្លាប់ដឹងអត់គ្រួសាររបស់ Queen Elizabeth ទី2គឺសុគតនៅឆ្នាំដែលមានកតុយលេខ2ទាំងអស់ Queen Elizabeth គឺសុគតនៅថ្ងៃទី8ខែ9ឆ្នាំ2022បិតាត្រង់ King George ទី6សុគតនៅថ្ងៃទី6ខែ2ឆ្នាំ1952 Queen Elizabeth ដែលជាមេដាត្រង់សុគតនៅថ្ងៃទី30ខែ3ឆ្នាំ2002ហើយចំពោះម្ចាស់ប្អូនត្រង់ Prince Margaret គឺសុគតនៅថ្ងៃទី9ខែ2ឆ្នាំ2002ត្រង់មានបុត្រសរុបទាំងអស់គឺ4អង្គប៉ុន្តែបុត្រត្រង់3អង្គគឺបានបែកបាក់អភិវភាននៅឆ្នាំដែលមានកតុយលេខ2ទៀត Princess Anne ដែលជាបុត្រីតែមួយអង្គគត់របស់ត្រង់គឺបានលែងលះនៅឆ្នាំ1992នៅឆ្នាំដដែល King Charles ជាមួយនឹង Princess Diana បានប្រកាសអំពីការបែកបាក់អភិវភាននិងដំណើរការលែងលះទម្រាំតែចប់នៅឆ្នាំ1996នៅឆ្នាំ92ដដែលហ្នឹងបុត្រាទី3ត្រង់ Prince Andrew ក៏បានប្រកាសអំពីការបែកបាក់អភិវភាដូចគ្នាហើយក៏ដំណើរការលែងលះនៅឆ្នាំ1996ហើយនៅឆ្នាំ1992ដដែលហ្នឹងព្រះរាជដំណាក់ Windsor ដែលជារាជដំណាក់ដែលត្រង់សព្វតីជាងគេហ្នឹងត្រូវបានភ្លើងឆេះទៀតហើយត្រង់ក៏បាននិយាយថាឆ្នាំហ្នឹងគឺជាឆ្នាំដែលអាក្រក់បំផុតហើយម្ចាស់មីរបស់ត្រង់ដែលជាអតីតស្ដេច Edward ទី8ដែលបានដាក់រាជដើម្បីទៅរៀបការជាមួយនឹងស្ត្រីមួយម៉ាយជនជាតិអាមេរិកក៏បានសុគតនៅឆ្នាំ1972 Prince William ដែលជាប្អូនចដូនមួយរបស់ត្រង់ក៏បានសុគតនៅឆ្នាំ1972ដែរដោយការថែយន្តហោះ Prince George គឺជាម្ចាស់មីរបស់ត្រង់ម្នាក់ទៀតដែលបានសុគតនៅឆ្នាំ1942កំឡុងពេលសង្គ្រាមលោកទី2ក្នុងប្រតិបត្តិការដើម្បីបម្រើជាតិដោយការថែយន្តហោះដែរអ្វីដែលកាន់តែចែកដល់នោះគឺ Queen Elizabeth គ្រងរាជបានរយៈពេល70ឆ្នាំ7ខែ2ថ្ងៃហើយ Queen Victoria គ្រងរាជបាន63ឆ្នាំ7ខែ2ថ្ងៃគ្រប់យ៉ាងគឺបញ្ចប់ដោយលេខ2ទាំងអស់